បងបុកលហុងបានហើយនេះបើបង្ជាតនេះបើបង្កាអូនបានណៃជាអើបង្កាថៃនឹងលេងណៃខ្ញុំបង្កាន់តន្តិចតើលេងណៃខ្ញុំបង្កាន់តន្តិចទេថ្ងៃហ្នឹងដូចស្ងាត់មនុស្សកូនម៉ោងស្មានហ្នឹងហើយដែលតាន់ឃើញពីណាគេមកហូបបុកលហុងទៀតអូភញឿតាន់មកហើយម៉ែជាមួយទៅទៀតដល់ភញឿមកហើយអើដូចហាវដល់ហើយហូបអីទីសិនវិញអូម្នាងបាយឆាមួយចានអូបាយឆាមានទេតាអើអញ្ចឹងដាក់មីឆាមួយចានម្នាងមីឆាក៏មានដែរតាចុះតបម្នាងថ្ងៃលក់អីចុះបើស្អីក៏មានអញ្ចឹងតបខ្ញុំលក់តែបុកលហុងទេតាអត់មានបាយឆាមីឆាផងតបប៉ុណ្ណាណៃមានលក់តែបុកលហុងអាយហាវចុះបកាច់ហើយដាក់បុកលហុងមួយកើតអើម្នាងចិត្តហ្នឹងគេលក់បាយឆាមីឆាអត់អត់មានផងតាបាយឆាមីឆាគេលក់នៅឆ្ងាយហ៎មិនមកតែអញហូបបុកមីហ្មងទៅកុំហូបបុកលហុងប្រយ័ត្នរមូពួយអើចឹងដាក់អីក៏បានម្នាងឲ្យទៅហូបកើតចាតាបើអញ្ចឹងចាំតិចទេតាអូតាអង្គុយព្រះជុតតកតាសុំជុតតកតិចម្នាងថ្ងៃជុតចឹងមិនច្រើនទេយកកម៉ាតាមកចាតាតានិយាយចឹងចេញមកពីណាអូតាមកពីទាំងតាមកពីផ្ទះហើយអញ្ជើញទៅណាតាទៅទាំងមិញតាថាមកពីផ្ទះឥឡូវទៅផ្ទះអូតាមកពីផ្ទះថាដើរប្រពន្ធឥឡូវរត់បានតាទៅផ្ទះវិញទៅតាខ្ចាស់នេះខ្ចាស់ឲ្យដើរប្រពន្ធទៀតចូលវត្តចូលវាអីសោះតាក្នុងកបោកនេះអីគេក្អៅមែនអូក្នុងហ្នឹងមិនមែនក្អៅម្នាងលុយទាំងអស់ហ្នឹងលុយតាទៅលក់ដីបានណាតាដើរតែឯងស្គួយលុយឡើងមកកបោកយាយចឹងកូនម្នាងឯងស្អាតកូនខ្ញុំស្អាតណាតាហើយនៅកំមអត់មានប្តីទេកុំមកតាចាស់ឯម្នាងមិនតាតាំងកូនម្នាងឯងហ្មងតាឥឡូវគេយកប្រពន្ធក្មេងមកកណើដូចមិនកើតទេម្នាងតាចាស់ហើយមិនកើតស្អីគេយកមកកណើមិនតាំងអីផងហើយខ្ញុំមិនមែនមានកូនកំមតែមួយទេខ្ញុំមានពីរចាំខ្ញុំហៅឲ្យតែឯងមើលនេះតាកូនកំមខ្ញុំមួយទៀតម្នាងមិនប្អូនម្នាងមិនបងអូយ៉ាងយ៉ាងកូនម្នាងឯងស្អាតស្អាតណាចាតាកូនកំមខ្ញុំស្អាតតែទាំងអស់ហ្នឹងម៉ែបុកមីហើយហើយអើចាំម៉ែលើកទៅកូនលេងជួយលោកបងឯងចានេះតាបុកមីបានហើយមកដេតាឆ្ងាញ់ឯងនោះស្នាដៃកូនខ្ញុំហ្នឹងហ៎ឆ្ងាញ់ហ่าម្នាងអើយចាតាបើឆ្ងាញ់តឯងជិះម្សៅនោះតឯងមើលកូនកំមខ្ញុំតាំងពីមើលស្អាតឯងមិនមកតឯងទៅដឹងវាហ្មងហើយខ្ញុំកំពុងហៅប្តីវាដែរតាយីម្នាងកាចាស់ហើយតើវាយកខ្មៃខ្មៃគ្នាវាទៅអូចាស់ចាស់ទៅសំខាន់ឲ្យតឯងមានលុយយើងយ៉ាងម្នាងលក់កូនលក់បុកកំហងម្នាងកូនក៏លក់បុកកំហងក៏លក់ឲ្យទៅត្រូវថ្លៃហើយម្នាងទៅសោះតាហូបមិនទេចាដឹងស្អីទេម៉ែដឹងតែនិយាយអីមួយតាឬម៉ាថាតាចាំអនុពន្ធតិចម៉ែឲ្យតាមកចុះស្ដីពួកយើងទៅខ្ញុំយកទេបងបាញ់យកបងយកទេប្តីចាស់ហោះអាយ៉ាចាំម្នាក់គិតលុយចាតាបុកមីមួយចាន2000អាយ៉ាងនេះម្នាក់យក5000អំបាច់អាប់ឯងតាចិត្តល្អនេះតាហើយកូនកំមុំខ្ញុំពីរអ្នកណាស់តែឯងត្រូវមួយណាបើត្រូវមួយណាចុះទៅដឹងហ្មងតាចាស់ឲ្យវាមិនសល់ឯងម្នាក់ទុកឲ្យខ្មៃខ្មៃវាយកគ្នាវាទៅមិនយ៉ាយ៉ាងតាទៅណាម្នាក់ស្អាតប្រពន្ធហ្នឹងហើយមិនត្រូវទៀតតាម៉ែ
ម៉ែចង់ឲ្យពួកខ្ញុំយកប្តីចាស់មែនអើចាស់ក្តៅណែតែចាស់តានេះមានលុយទេណាលក់ក្បោគាត់ស្ពេនោះលុយសុទ្ធតែគាត់ចាស់ឯណាអូយចាស់ហ្នឹងឯងវាមិនស្រួលចាស់ចំណាស់តាហ្នឹងឯងនៅតែបានប្រមាណស្រួលស្រួលការឲ្យមួយខែទៅបាត់ដល់ពេលគាត់ទៅបាត់ទ្រព្យសម្បត្តិគាត់មិនធ្លាក់មកលើយើងដល់ចឹងម៉ែស្លងឃើញលុយតាអីបើមិនឃើញលុយអាណាទៅលើកឲ្យឡើងជ្រួញឯហ្នឹងចាំតែអញភ្លើតាលើកូនអញចង់បានលុយអញហ្នឹងមេបើថាតាគាត់មិនយកទេលើកឲ្យពួកខ្ញុំមកពួកខ្ញុំយកមែនទេមិញមិញមកលើកឲ្យពួកខ្ញុំមកកូនមេពីនាក់នេះថ្លៃបដាកាម្នាក់$10,000បាច់មានលុយឯអនអើមិនគ្មានទេចាញ់ទៅបាទចាញ់តានោះទៀតតានោះលុយលើពេញកបោកខ្លួនក្មេងរត់ទៅលុយមរៀគ្មានណាពីនាក់បើគ្មានលុយទេកុំសង្ឃឹមបានប៉ុននោះអឺផ្លែទៅស៊ីបងឡងអត់អឺតើតាគ្នាមានលុយតាតោះទៅមកអឺអឯងមានលុយដែរបើចឹងទៅមកតោះអឺតោះអ្នកកូនហើយខ្ញុំគ្នាទៅណាទៀតណាអូខ្ញុំទៅហូបបុកល្ហុងមាន48ណាម៉ែហេពួកដៃខ្ញុំឃើញទៅហូបបុកល្ហុងរងថ្ងៃបុកល្ហុងនៅណាចេះបុកល្ហុងខ្ញុំឆ្ងាញ់ប៉ុណ្ណាទៀតចាចាញ់ភ្លក់មើលប៉ុណ្ណឹងបានហើយស្ទើជូបន្តិចលើកក្រៅអញច្បាយក្រូចឆ្មៃរៀងជូបតិចមកឆ្ងាញ់ហើយចាចាយ៉ាចាំលក់ទាំងពីរអ្នកបងប្អូនហ្មងណាចាអូនហើយពួកណាញ់តាណាវិញមកញ៉ាំបុកល្ហុងអីបាទចាខ្ញុំមកញ៉ាំបុកល្ហុងហ្នឹងបងខ្ញុំអ្នកមិនចាំហ៎ចាអូនមើលចឹងណាញ់ទាំងអង្គុយសិននៅចាំឲ្យបងអូនចាអ្នកបុកឲ្យបាទចាទៅលក់ទៅមុនណាលិនអូនណាញ់បោកឆ្ងាញ់ហ៎បើណាញ់បុកឆ្ងាញ់ចាំមកញ៉ាំរាល់ថ្ងៃហ្មងចាបានចាំបាយតាំងអង្គុយសិនឯចាំបើឆ្ងាញ់អូន38មកញ៉ាំគេថាម៉េចដល់លិនបាញ់អញនិយាយដល់ម៉េចក៏បានម៉ែញ៉ាំលិនហ៎អញមានញ៉ាំណាអញគ្រាន់ប្រាប់អូនលិនថាបុកឆ្ងាញ់ទៅអោបើយ៉ាងអត់អីយ៉ងទៅអូនបុកលហុងឲ្យពីអ្នកនោះម្នាក់មួយចានទៅចាចាហត់ណាស់ចាណែបុកលហុងបានណាអូនបាទអរគុណចាស់ស្អាតបើចឹងនាំគ្នាញ៉ាំមកបុកលហុងនេះឆ្ងាញ់ទោះរឿងជូរតិចដល់បុកលហុងឯងអញ្ចឹងឯងណាគេណាបុកមកជួយនាំតិចមិនហ្នឹងអូនទៅមើលតិចមើលបងមានរឿងអីមែនបងលហុងណាកូនឯងណាបុកមែនចាខ្ញុំអ្នកបុកអត់ឆ្ងាញ់មែនហើយណៃមកដាក់បេះដូងមែនបានឆ្ងាញ់ឆ្ងាញ់មែនខ្ញុំស្មានតែមានរឿងអីតាមប៉ិនអញ្ចឹងឯងបុកលហុងហ្នឹងមានដាក់បេះដូងណាបុកលហុងហ្នឹងបុកធម្មតាហ្នឹងបុកធម្មតាឆ្ងាញ់ប៉ុណ្ណឹងចុះតរមតែដាក់បេះដូងនេះឆ្ងាញ់ប៉ុណ្ណាដឹងស្អីឯងបាទមានអីទេខ្ញុំទៅវិញហើយងាប់មកស្មានមានរឿងអីប៉ិនហៅគេមកញ៉ាំសោះមិនដែរកូនដាច់បានមិនចានឯងលក់បានច្រើនចានដែរតាម៉ែហើយនោះខ្ញុំពុកញ៉ាំ2ចានទៀតអ่ะហើយនិយាយយ៉ាងនេះពុកខ្លួនឯងញ៉ាំចុះពេកធំហ្វាហ្វាតិចតិចសិនណាចាម៉ែចុះពេកធំហ្វាហ្វាខ្លះសេះតិចអញ្ចឹងទៅឆ្ងាញ់ខ្លាំងណាស់ម៉ែហើយរសជាតិវិញណាឆ្ងាញ់ដូចផ្លែឈើប៉ិនប៉ិនអញ្ចឹងម៉ែអើយ
ជួយពេជ្រធំហ្វាហ្វាឆ្ងាញ់ចឹងកូនជួយពេជ្រធំហ្វាហ្វាជាផលិតផលដែលមានស្តង់ដារនិងមានគុណភាពខ្ពស់របស់ក្រុមហ៊ុនសេងហួតហ្វាហ្វាហ្វូតបើនិយាយពីរសជាតិវិញឆ្ងាញ់ដូចផ្លែឈើពិតពិតអញ្ចឹងបានខ្លះសេះអត់ជាអស់រត់តែឆ្ងាញ់ខ្ញុំមើលទៅដូចមានច្រើនរសជាតិហ្មងហើយមានរសជាតិអីខ្លៅចាកូននេះមានរសជាតិក្រូចរសជាតិត្រសក់ស្រូវរសជាតិប្លូប៊េរីនិងរសជាតិគូលែនហើយមួយកែវនឹងម៉ានណាម៉ែអូមួយកែវនេះតែ500រៀលទេកូនហើយមានលក់នៅគ្រប់តូបលក់ចាប់ហួយចាម៉ែបើកូនឯងចង់ញ៉ាំចាប់ហួយដែលមានរសជាតិដូចផ្លែឈើពិតៗណាគឺញ៉ាំចាប់ហួយពេជ្រធំហ្វាហ្វាប៉ុន្តែត្រូវចំណាំមានអសរដាក់ថាហ្វាហ្វាណាអសរខ្មែរបញ្ជាក់ពីរសជាតិនេះបានយ៉ាងពុកកូនឯងនៅលក់ម៉ែទៅទេហើយចាម៉ែអូនកន្លុយអើយបងហងមកអស់ម៉ានអស់ម្នាក់1500អ្នកអូនលុយបង1500អ្នកបង2000បាច់អាប់ឯងកុំលុយមែនសិនបាច់អាប់ទៀតឆ្ងាញ់អត់លុយធិបយ៉ាឯងឆ្ងាញ់អីជួចងប់ជួសម្រាប់ឯងតែឆ្ងាញ់សម្រាប់អញចង់មកទៅណាចាអូនថ្ងៃក្រោយគំភិបញ្ញាំទៀតណាមើមិនសុំកូនឯងមិនកូនឯងបកលហងអ្នកស្នែមែនបានកូនមីងមិនស៊ីរងថ្ងៃចឹងមានណាមីងមានអ្នកស្នែណាមកឲ្យបកលហងកន្លែងខ្ញុំឆ្ងាញ់ហ្នឹងណាវាមិនដែរបើចឹងបកមីងមិនចានមើចាមីងអូនបើគាត់មិនចានទៅចាអូនដាក់បកលហងឲ្យបងម្នាក់មិនចានបងឲ្យឆ្ងាញ់ណាចាបងចាំតិចណែអូនណៃដឹងឯងពីអ្នកហ្នឹងថ្ងៃមុនស៊ីចានណាមកចឹងបងអត់ដឹងដែរម៉ែឲ្យស៊ីចានស៊ីឡើងអស់ហោះបងហេថ្ងៃនេះម៉ែគេនៅតែម្នាក់បានដាក់យើងញ៉ែអើញ៉ែស្រួលបួចាំម៉ែគេមកតន់ឲ្យស៊ីចានទៀតហើយហើយចុះឲ្យទៅភ្លើឲ្យម៉ែគេមកតន់ទៅអីអានេះអូនបងលឿនលឿនមកចាបងចាំតិចបានលើហើយបងបុកលហុងបានហើយនេះបើបង្ជាតនេះបើបង្កាអូនបានញ៉ៃតិចអើបង្កាថ្ងៃហ្នឹងឡើយណៃញ៉ាំបង្កាតន្តិចតាឡើយណៃញ៉ាំបងកាន់តែបន្តិចទេ